អានេះគេពោឈាមអត់ទៅចុះនេះអីគេចាចាហ្នឹងគឺប៉ះអូប៉ះត្រីអានេះយកអត់តអមតែតូចឆ្ងាញ់អត់នេះយកលាយខ្លាញ់នេះយកហុំបាទ3ហ្នឹងបាទ3ដល់ដល់គេមកដល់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 ដល